ងៃមួយថ្ងៃពិបាកចិត្តមហាសែនពិបាកមិនពិបាកធម្មតាទេចិត្តនេះចង់ចូលដល់ប៉ែតឯខ្ញុំហើយកតមួយហើយលេងស្រាប់ពវាទៅជាអញ្ចឹងនឹងនិយាយថាម៉េចម៉ាក្លៀនហឹមអីស្អីគេអាយកាត់អីណាឲ្យក្នុងខ្លួនហាហាខ្ញុំនឹងម៉ែអីអើអូយូតាប៉ែនេះលេងស្គាល់ប្រពន្ធលេងស្គាល់ម្ដាយហើយអូឯងប្រពន្ធហ៎ហាតាប្រពន្ធគេអត់ឲ្យម៉ាំទេហ៎ប្រពន្ធឲ្យម៉ាំហ្មិចតោះម្ដាយបើគេឲ្យម៉ាំអូអញចង់ឈ្គួតតាមកូនអស់ហ្នឹងហើយអញ្ចឹងឯងខ្ញុំសង្ស័យថាកូននោះវាឈ្គួតកាត់ទៅឯងហ្មងមែនទេខ្ញុំកាត់ទៅវាវិញណាឥឡូវអើបើវាឈ្គួតអញ្ចឹងឯងឯងមិនកាត់ទៅរកវាវិញឯងម្ដាយចោលវាទុកវានៅម្នាក់ឯងចុះប្រយ័ត្នវាលេងឯងចម្លែកចម្លែកមានកាន់តែកេះកាន់អីនឹងដៃអត់ទេវាមកហើយណាមីប្រយ័ត្នណាកុំឲ្យវាលេងភ្លើងលេងអីប៉ះប៉ះគ្រោះថ្នាក់អានោះមកឯងជួបវាកូនប្រុសតែមួយជាត្រួតជីវិតជួបទៅវាឈ្គួតជីវិតហ៊ីនអ្នកស្មានដល់ថ្នាក់នឹងសោះណ៎ណែអីចាំមើលវាស៊ូវាមើលវាធ្វើអីហ៊ីនមើលវាអីធីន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 ទៅហ៊ីនកូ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 នឯងធ្វើអីហ្នឹងកូនឯងធ្វើអីហ្នឹងអើមើលហ៊ីនទៅទៅໄຂកូនឯងធ្វើអីហ្នឹងជាមើលជាទៅណាកង់ណាបាក់ងាប់ឡើយណាកង់ទៅណាណាកង់ទៅណានិងកង់ណាអត់មើលកូនសួរកូនក៏បាក់ធ្វើលេងមកលឹមលេងលេងហ៊ីនអញ្ចឹងណាកូនវាអញ្ចឹងវាស្ដីឲ្យខ្ញុំណែអាអូនហ៎អូអេកិច្ចមកខាងណែមកកិច្ចទៅណាណែអាអូនធ្វើអីកូនគួតឯងឃើញបើកស្រួលប្រយ័ត្នបុកអញកុងតឺន័រណាបុកអីកុងតឺន័រឯងប្រយ័ត្នបុកអើគួតឯងអត់ស្គាល់បែកជើងអើស្បែកជើងហ៊ីនកុំមកកុំវិញឃើញកូនវាឈួតវានៅស្គាល់ស្បែកជើងឯងធ្ងន់ជាងវាទេអត់ស្គាល់ស្បែកជើងណែហើយលោកកូនអូសស្បែកជើងហ្នឹងទៅណាហើយលោកកូនអូសស្បែកជើងហ្នឹងទៅណាកងណើទៅបងហែទៅកងតណើវិញទៀតអាអ៊ីអូកងតណើកងណើអត់អូអាស្អីស្អីទៅអញតថាវាថាអញបាល់ហក់បុកលើហើយបាល់ហក់នៅលើដីបាល់ហក់ឲ្យឯងអូខងអាអូខងអូខងណាខាងគេអូខងអូណាអូខងអញអូខងទៀតហើយអូខងអូលោកគ្រូហៅហើយអូខងអូលោកគ្រូហៅណាលោកគ្រូអូខងមិនមានថាខ្ញុំអូខងអូអូលោកគ្រូអូហៅអូខងអឺហាបិសៃពេញពីងបិសៃពេញពីងអើម៉ែឯងវាដូចពេញពីងបិសៃអូខងអូខងយ៉ាពេញពីងខំម៉ែឯងបិសៃខ្មុកអញហត់ដល់ហើយអាកអណាមកម៉ែហត់ដល់ឈប់ឯងមកទៅអាហ្នឹងឯងឯងឲ្យវាបើមិនគ្រប់ទៅបើមិនគ្រប់អូខងកុំផ្ទុះខ្ញុំគួរឲ្យអញឲ្យអញស្អីអាឯងទៅដល់ឲ្យអញទៅឲ្យបើកូននេះអូខងអូខងអូនាំលោកគ្រូទៅញ៉ាំបើកលេងទៅក្បាលអើហេងអូខងហើយអូខងនិយាយជាមួយលោកគ្រូចឹងលោកគ្រូលោកគ្រូខ្ញុំទៅរកលើហើយលោកគ្រូអឺអូខងអឯងហ្នឹងធ្ងន់ជាងកូនទៀតឯបើធ្វើអញ្ចឹងវានៅវាយក្បាលហ្នឹងឯងយល់អត់ព្រៀងព្រៀងព្រៀងជីអត់កិច្ចកងណាណែខ្ញុំប្រាប់ម្នាក់ខ្ញុំប្រាប់អញឲ្យឯងអញឲ្យឯងដូចគ្រប់ដែរកាត់ពីខ្ញុំទៅមុខមកជឿតែអញអើយអញហត់ណាកោណាឯងប្រយ័ត្នបុកអកុយកាច់អើហេងអកុយអីអូហេកៅអូអូអញអីអូហេហ្នឹងស្អីគេនិយាយស្អីពីអ្នកឲ្យកូនហ្នឹងអីអត់ចុះខ្ញុំមិនអើវាឥឡូវខ្ញុំចង់ទៅចែកកាពីអូខំតែទៀតណាយើងទៅហើយណាណែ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 ម៉េចម៉េចម៉េចអាយអ៊ូខុងស្អីអ៊ូខុងណោះប្រេះឆ្អឹងជានីដេកនៅផ្ទះណោះអ៊ូខុងអ៊ូខុងអើឯងអត់តន់ជីអើឯងហ្នឹងពងមើលទួទួឯងអាពងមើលមើលដល់ឯងណែមកណែស្អីទៀតហើយឥឡូវគិតយកវាទៅវត្តយកទៅវត្តពិបាកលោកនោះហ៎លោកស្រោចទឹកស្រោចអីចាំយើងយកទៅពេទ្យអើយអារឿងស្រោចទឹកហ្នឹងវាមិនមែនសំខាន់រឿងស្រោចទឹកហ្នឹងវាជាទេអាហ្នឹងបាច់ចឹងលោកដើរស្រោចទឹកមនុស្សឈួតគ្រប់តែគ្នាបាទហើយអាហ្នឹងហើយយើងថាអប័យជំនឿជឿខាងអវិជាសាស្ត្រខ្លះខ្លាំងអប័យជំនឿរបស់យើងខ្លះបរានអប័យជំនឿខ្លះយើងគួរជឿចាំជឿអាខ្លះមិនគួរជឿមិនបាច់ជឿទេគំនិតមិនជឿពីដើមគេដូចក្មេងៗឯងឯងម៉ែឯងឯងកើតមកពីដើមផ្សិតនឹងដាក់តកែញាំងជារស់បានដល់ប៉ុណ្ណេះក៏បានអាពីបុរាណនឹងមកទេហើយតែញាំងហ៎តែគេកែញាំងអាអាដែលជាប់តាមចាំងផ្ទះតាមអីហ្នឹង
មកឥឡូវកុំនិយាយច្រើននិយាយរឿងឯងហ្នឹងការខ្ញុំពោពោះហ្នឹងខ្ញុំមកជូនខ្ញុំទៅពេទ្យជូនខ្ញុំទៅពេទ្យអត់ជូនខ្ញុំទេគាត់ទៅពិភពការហ្នឹងបើកុំឯងផឹកមិនជូនខ្ញុំទៅហ្នឹងម្លេះកូនវាមិនសតិអញ្ចឹងឯងមកឥឡូវមិននិយាយច្រើនយកវាទៅពេទ្យឥឡូវមកទៅពេទ្យកូនខ្ញុំវាអត់ស្រួលខ្លួនខ្ញុំបាត់ហើយខ្ញុំបាត់ខ្ញុំអត់កូនខ្ញុំអត់ស្រួលខ្លួនម៉ែវានេះរាងកាយអីស្រួលហើយអឺខ្ញុំថាមួយមួយឯងមកខាងនេះបាត់ clinic ខ្ញុំទៅលេងផ្ទះបងប្អូនខ្ញុំបន្តិចបាទបាទណែណែអត់ទៅជួយមើលកូនខ្ញុំសិននេះឈាមអានេះដើរជន់កង់ទៅលើមកទៅត្រូវតែទទួលទៀតដែរមកទៅតោះអូខុងអាបាទលោកបីសាច់បីសាច់ថាបីសាច់ស្អីអ៊ូខុងដេកណោះប្រេះឆ្អឹងជំនីទៀតនៅអាញ់ដាលចឹងនេះធ្ងន់ធ្ងរជាងមុនមុនទៀតតើអូយអត់អីទេពូមីងចាំខ្ញុំជួយមើលឲ្យណាខ្ញុំមើលជាច្រើនអ្នកឲ្យអ្នកចាំមកដល់ប្រកាច់ប្រកាច់ស្កនជន់ក៏ខ្ញុំមើលជាដែរអូអញ្ចឹងអើមើលទៅចាប់ចាផងតោះកាលណាគេយកទៅខ្វាយអ៊ូខុងតោះអើយមកមកមកឥឡូវឃ្លានណៅហាឃ្លានណៅអញហេវហើយហើយអង្គុយនឹងសិនចាំខ្ញុំទៅរកអីឲ្យហូបមើលស្ងៀមណាកុំកុំញ៉ៃញ៉ៃខ្ញុំរៀបចំស្អាតអស់ហើយអង្គុយស្ងៀមហើយទៅខ្វាយទុកមកផ្លូវហងណាវីថាអញ្ចឹងមកថាមើលរងថ្ងៃចង់ទៅតាមអ្នកអញ្ចឹងចឹងដែរតាអើខំអើខំនៅទីឈឺឈឺឈឺអីឈឺគ្រោះក្នុងឆ្អឹងអូគូបេតចៅអង្គចៅវូស្អីចៅអង្គចៅវូអាចាំចៅកងសុនអីមិនឲ្យចាំយកក្បាច់ក្បាលឆ្កែក្បាលអីគេក្បាលឆ្មាយកវាទៅប្រហាជីវិតអាប្រហាជីវិតអើហើយស្អីអាចឈឺជួយខ្ញុំផងពេទ្យអាចឈឺមែនបាទមិនអីទេណែក្រំខ្លួនក្រំខ្លួនដោយសារអាក្រិនវាតាត់បីជើងអូខុងអើហើយអូខុងមកបន្ថែមវិញជំងឺឯងមកនេះចាំយើងមើលឲ្យអរគុណហើយលោកគ្រូអើយលោកគ្រូប៉ាដៃហើយយាយប៉ែនេះអាម៉េចនឹងតដើមខ្ញុំឈឺដែរហ្នឹងគឺដងបាតធ្លាក់កន្លះម៉ែងាប់ហើយចឹងមិនយាស្តោកអើយជួយលោកគ្រូប៉ាអើល្អហើយមីអូនអីមីអូនថាម៉េចមីអូនគាត់ចាស់ហើយណាគ្រូប៉ែតខ្ញុំឈឺអើហាមាត់ទៅខ្ញុំធ្លាក់ឫដងបាត់មិនមើលមាត់ធ្លាក់អីឃើញឆ្កែស៊ីតាមផ្លូវអស់ហើយដងបាត់គេអីមិនហ្នឹងគាត់យើងលុកឲ្យនេះចូលទៅយើងតពួកជាមួយនឹងឫដងទៀងវាឡើងមកមាត់វិញអីអីមិនក៏អញ្ចឹងឯងទៅចម្លែកម៉ែគ្រូប៉ែតនោះអាចទៅត្រូវសួរពូជខ្ញុំហ៎មានមុខឯងនឹងពេទទៀតអានេះនិយាយតិចតួចតិចតួចខ្ញុំអត់មានរឿងអីសោះវាតត់ខ្ញុំសក្តាកដាលត្រង់គាត់ណអបសោកពេកគេម៉ែវាលេងហ្នឹងហ្នឹងហើយជេរម៉ែគេអើឯងវាអបសោកឲ្យទុកមាត់ស៊ីមាន់ទៅឯងមកជេរអញឯងមានការអីណែលោកគ្រូពេទខ្ញុំចេះខ្ញុំងូតទឹកអត់ប្រយ័ត្នទឹកចូលទៅជាទឹកចូលទៅជាបាទហើយវាហើមដកដល់ជើងអូទៅកាត់ក្បាលចោលយ៉ាងដែរអាប់អ្នកពេទ្យអាណាចឹងណាម៉ែកាត់ក្បាលចោលអាពេទ្យនេះពេទ្យវាកាត់ឬពេទ្យមើលជំងឺហាយើងជាគ្រូពេទ្យអញឆ្ងល់អាពេទ្យនេះមើលតែមួយថ្ងៃឆ្នាំមកហើយវាម្រងបុកបុកគ្រូចិត្តលវែងអីហ្នឹងលោកគុំតមាត់ហើយឫដងខ្ញុំមិនទៅនេះអូនឯងកំភៃហាអើមានភ័យឯងសិនអ្នកឈឺទាំងអស់ហ្នឹងថ្ងៃ4ផៅច្រើនណាអើមីអូនអីទៅផ្ទះខ្ញុំញ៉ៃពូនផាយច្រើនម៉េចមិនផាយក៏មិនផាយទុកដុតក្នុងផ្ទះហីញោអត់ទេញាត់គូតដុតអូមិនដឹងក៏ណដុតក៏ផ្ទុះទៅដឹងម៉ានប្រហោងស្អីគេអូចាផាវអានេះដូចម្សៅវាគឹងគឹងគឹងស្អីហើយយើងនឹងជួយឯងជួយឲ្យប៉ុនចែខ្ញុំមើលឯងកូនធូរអីដឹងហ៎ជើងហើមតែចុះមិនមនុស្សឆ្លាតមិនឯងអូខំមកហើយអូឯងប្រយ័ត្នទេខ្ញុំមកមុនខ្ញុំមកមុនអ្នកមានបញ្ហាសតិអីអត់ទេពីរអ្នកនឹងនៅក្រោយខ្ញុំមកមុនលោកគ្រូប៉ែតកាត់ដល់ខ្ញុំក្រំណែ
គ្រោះក្នុងឆ្អឹងពួកនេះវាកំពុងតែដើមនេះងប់អមចយល់ហើយតែដើមគ្នាជាតែដើមនេះងប់អីលោកគ្រូជួយខ្ញុំអឺចាំខ្ញុំជួយឯណាគ្រូនេះយើងគឺជាគ្រូនេះគ្រូយើងគ្រូតាគ្រូតាទៀតហ៎គ្រូតាលើពិភពគុណទាំងអស់អូមហាពិភពគុណណែអង្គុយមកអញចាប់ឲ្យជាប់មកណែអង្គុយចុះណែអញទៅបោះសោះគាត់ឲ្យពេលគេមើលអាមិនចងាចងាកូនខ្ញុំវាអត់គ្រប់បាទអូយាយអាយគុំទៅនិយាយពាក្យចុះគាត់ស្ដាប់យើងនិយាយមួយម៉ាត់ដល់ចំទៅកូនខ្ញុំវាមានបញ្ហាសតិហ្នឹងហើយហ៎មែនគ្រូប៉ែតទេហើយជំនាញសួរមិញចាមិញអញ្ជើញមកបណិតមែនកើតអីជើងដងហើយលោកគ្រូប៉ែតគ្រូប៉ែតឯណាគ្រូប៉ែតហ្នឹងនេះអត់ទេនេះគ្រូប៉ែតបិទប្រកាសនេះគ្រូប៉ែតគាត់គ្រូប៉ែតអាណាបញ្ហាសតិអាណាបញ្ហាសតាំងហើយមិញគាត់ឲ្យបងឯងធ្វើអីខ្លះណែខ្ញុំហឺដងថែហាមាត់ទៀងហឺដងតាមមាត់ហីមានពីដាក់ទៀងហឺដងតាមមាត់ខ្ញុំខ្ញុំទឹកចូលជាឲ្យកាត់ជើងនេះនេះដុកទ័រជំនាញអាហ្នឹងឲ្យវាជួយមើលមកសត្វហើយខ្ញុំនេះគ្រោះក្នុងឆ្អឹងកាទាកាត់ក្បាលអូហើយហើយសរសៃចៅឡុងចៅហ្វូអូយខ្ញុំសុំតោះផងសុំតោះជំនួសគាត់ផងតែពិតគាត់អ្នកជំងឺទេនេះឪពុកម្ដាយគាត់មកពីណាចាសតិគាត់អត់ល្អទេដូចថាគាត់លោកគ្រូប៉ែតណែណានេះប៉ែតប៉ែតចាអូគ្រូប៉ែតសុខភាពល្អប៉ែតខ្ញុំមែនទេមិនបានមានប្រលឹងម៉េះប៉ែតខ្ញុំសុខភាពល្អឈប់ហើយណែគ្រូថ្នាក់ចរាចរណ៍អត់ប៉ះពាល់ឆ្អឹងទៅប៉ះពាល់ទឹកទៅចូលទៅជាលើឈួតចឹងឯងទាំងអស់ចេញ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 ចុងឡាទៅជាប់ហើយចេញស្អីទៀតអូឥឡូវចេះទៅឈឺឡើងផុយលាខ្ញុំមានអាយុកូនខ្ញុំទៅប៉ែតធំហើយបាទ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 អ្នកគ្រូលវត់លែងអាទឹកកូនខ្ញុំចោលអញ្ចឹងមែនទេខ្ញុំទៅរកអីឲ្យហូបតាខ្ញុំមកធ្វើអីឲ្យហូបមិញនេះត្រូវទុកចោលអញ្ចឹងដែរមែននេះឯងទុកចឹងគ្រូប៉ែតឯងវាព្យាបាល2 3អ្នកនេះងាប់ទាំងអស់នេះអូយចាំមិនថាសុំទោសហ្នឹងជាការធ្វើប្រហែសរបស់ខ្ញុំដែរមែននៅក្រោយណាអាចក៏សុំទោសដែរដែលយកកូនមកឲ្យអ្នកគ្រូអញ្ចឹងខ្ញុំយកទៅប៉ែតហូបវិញមកអូនណាឥឡូវយើងអរគុណដល់ប្អូនសៅខេវ៉ាន់ប៉ោយប៉ែតបន្តិចទៅណែបានផ្ញើថាវិការឧបត្ថម្ភដល់នេះក្តាប់អូនងាយជួយជាបាជំងឺនោះ300ដុល្លារចាអូយើងអរគុណជំនួសអរគុណណាដល់លោកសៅខេវ៉ាន់បាទសូមជូនពរឲ្យសុខចម្រើនបាទហេងហេងបាទអរគុណបាទអរគុណបាទចាអរគុណច្រើនសម្រាប់ក្រុមកំ pl ែងរបស់